សួស្ដីអ្នកជ្រាបសួរបងប្អូនប្រិយមិត្តនាយកតាមដានស្ដាប់កម្មវិធីតាមដានសង្គម YouTube ទាំងអស់គ្នាក្ដៅក្ដៅពេលនេះលោកដួងឆាយសម្ដែងចាត់ភួបពាក្យជាមួយនឹងនារីស្រស់ស្អាតម្នាក់ដែលជាកូនស្រីអ្នកមានមុខមាត់នៅក្នុងសង្គមដើម្បីឲ្យដឹងកាន់តែច្បាស់អំពីរឿងនេះសូមប្រិយមិត្តជួយ Subscribe ផងណាជាការពិតណាដោយតែប្រិយមិត្តបានជិះរួមមកហាយអំពីលោកដួងឆាយដែលបានសម្ដែងចាត់លែងលះគ្នាជាមួយនឹងអ្នកនាងដេតម៉ាលីណានិងបានប្រកាសជាសាធិរណា បងកកាភាក់ផ្អល់ខ្លាំងពីបណ្ដាសង្គមជាស្ដែងផងដែរនោះក្រោយលេងលះគ្នាពេលមានកូនកូនទាំងអស់គឺកូនប្រុសទី1ចាដួងគីមវិសាលហៅដុំកូនប្រុសទី2ដួងម៉ាលាវិតហៅដូប៊ីកូនស្រីទី3ដួងរាជិនីគូចហៅអ៊ុនផលកូនកូនថតនៅក្រមកាចំចំ៣បាច់មើថែរបស់អ្នកនាងដេតម៉ាលីណា ដោយនៅក្នុងនោះលោកដួងឆាយក៏បានជួបកូនកូនបានរឿងរលថ្ងៃសៅក្នុងអាទិត្យផងដែរក្នុងមួយសប្តាហ៍ដោយលែកទៀតសើក្រោយពេលលេងលះគ្នាជាមួយនឹងអតីតភរិយាដាច់ស្រេចអស់ហើយប្រហែលជាជាងមួយឆ្នាំនៅព្រឹកថ្ងៃទី24ខែមីនាឆ្នាំ2022នេះលោកដួងឆាយបានសម្រេចចិត្តភ្ជាប់ពាក្យជាមួយនឹងនារីដោះស្រស់ស្អានអ្នកដែលជាកូនស្រីរបស់អ្នកមានមុខមាត់ម្នាក់នៅក្នុងសង្គមក្រោយឃើញបែបនេះហើយ មហាជុនជាច្រើនក៏មានការសំដែងអបអសាតដល់អ្នកទាំងពីរនិងជូនពលអ្នកទាំងពីរជាហោហែសូមអោយស្រឡាញ់គ្នារហូតដល់ចាស់កងខ្នងនឹងការភ្ជាប់ពាក្យនេះគឺអ្នកណាក៏សរសើរដែរថាកូនក្រមុំគឺស្អាតខ្លាំងណាស់ក្មេងខ្ចីស្រស់ស្អាតជាពិសេសលោកដួងឆាយស្ងាត់ស្ងាត់មិនដែលលេចលឺដំណឹងថាមានអ្នកថ្មីក៏ដូចជាមានអ្នកស្អប់មិនដងទេប៉ុន្តែពេលនេះ បាយជាលោករៀបចំកម្មវិធីភ្ជពាកយ៉ាងចាភ្នាក់ផ្អល់តែម្ដងនេះធ្វើឲ្យមហាជនគ្រប់គ្នាបញ្ជាក់ថាលោកដួងឆាយពិតជាផ្ដាច់តំណែងទំនងជាមួយនឹងអតីតភរជានារីអ្នកដេតម៉ាលីណាដាច់ស្រេចពិតប្រកបមែនហើយពីព្រោះអ្នកទាំងពីរតែងតែធ្វើការចាវែកញែកក៏ដូចជាលើកហេតុផលរឿងរ៉ាវខ្លួនតាមបណ្ដាញសង្គម Facebook ជាញឹកញាប់ធ្វើឲ្យមហាជនគ្រប់គ្រាប់គ្នាតែងតែដឹងទៅរឿងរ៉ាវនៅក្នុងគ្រួសាររបស់គាត់ជាមួយនឹងនារីដេតម៉ាលីណានោះហើយពេលនេះផងដែរលោកដងឆាយបានសម្ដែងចិត្តភ្ញាក់ផ្អើលជាមួយនឹងនារីដ៏ស្រស់ស្អាតម្នាក់ដែលមានពីក្ដាស់ប្រាប់ថានាងគឺជាកូនក្រមុំរបស់អ្នកមានមុកមួនម្នាក់នៅក្នុងសង្គមរបស់យើងទៀតផងគឺពិតជាស្រស់ស្អាតផូផង់ខ្លាំងណាស់លោកដងឆាយ បានធ្វើវិធីភ្ជាប់ពាក្យនេះធ្វើឲ្យបងប្អូនមានការភ្ញាក់ផ្អើលតែម្ដងព្រោះលោកមិនទាន់ដែលបានធ្លាប់បង្ហាប់នឹងមានទំនាក់តំណងស្នៃហាថ្មីនុឡាយស្រាមតែស្ងាត់ស្ងាត់ឃើញការវិធីភ្ជាប់ពាក្យផុសនៅក្នុងបណ្ដាញសង្គមចា៎ដូច្នេះតបព័ត៌មានតេតតងទៅនឹងរឿងនេះគឺមានតែប៉ុណ្្នឹង Channel យើងខ្ញុំសូមអរគុណនិងសូមគោរពលា